បាទជម្រាបសួរចាជម្រាបសួរនេះខ្ញុំមលីសាបាទខ្ញុំបាទបារីសូមស្វាគមន៍មកកានកម្មវិធី Hana TV Home Shopping ចាប៉ិតប្រកាសណាថ្ងៃនេះយើងខ្ញុំទាំងពីរអ្នកនឹងនាំអារម្មណ៍អលោកស្រីកញ្ញាជាពិសេសបងបងដែលជាស្ត្រីមេផ្ទះចាជួបជាមួយនឹងផលិតផលឈុតផ្ទះបាយម៉ាក់ Montcross ចាប៉ិតប្រកាសណាចាចំពោះឈុតផ្ទះបាយ Montcross គឺជាផលិតផលមួយដែលនាំចូលពីប្រទេសកូរ៉េចាដល់រចនាម៉ូដយ៉ាងទាន់សម័យជាពិសេសគឺចិបចង់គ្រប់ជ្រុងជ្រោយការរីអាយពណ៌វិញគឺស្រស់ស្អាតមែនទែនសម្រាប់បងបងដែលជាស្ត្រីមេផ្ទះពេលដែលជៀវទៅគេហដ្ឋានគឺមើលទៅផ្ទះបាយគឺស្រស់បំប្រងតែម្ដងនៅពេលដែលលោកអ្នកជ្រើសរើសយកផលិតផល Montcross បាទយកទៅធ្វើម្ហូបអាហារបាទគឺមានន័យថាលោកអ្នកសន្សំសន្សំទាំងពេលវេលាព្រមទាំងថវិកាជាពិសេសជំនួសទៅទៀតនោះគឺបាទគឺពេញចិត្តនៅក្នុងការចម្អិនអាហារផ្ទាល់តែម្ដងចាប៉ិតប្រកាសណាស់ចំពោះបងបងដែលជាស្ត្រីមេផ្ទះពេលណាដែលយើងមានផលិតផលដែលងាយស្រួលនឹងចម្អិនគឺដូចនិយាយនឹងខ្ញុំផ្ទាល់តែម្ដងចាពេលណាដែលយើងងាយស្រួលចម្អិនគឺចង់តែចម្អិនម្ហូបទទួលទានខ្លួនឯងបាទសម្រាប់ឈុតផលិតផល Montcross នេះបាទត្រូវបានផលិតឡើងអំពីអាលុយមីញ៉ូមនិងថ្មបាទដែលត្រូវបានចាក់ពុំរួមជាមួយគ្នាតែម្ដងគឺមានន័យថាมันមានដំណងនោះទេចាឃើញទេគឺរលោងតែម្ដងចាបាទគឺរលោងតែម្ដងបាទហើយសម្រាប់ផ្ទៃបាតរបស់វាវិញគឺត្រូវបានរចនាឡើងបាទទ្របជាមួយនឹងស្រទាប់សេរ៉ាមិចបាទគឺដើម្បីការពារមិនឲ្យជាប់ស្អិតទៅពេលដែលយើងធ្វើម្ហូបចាបាទបាទទស្សនិកជនឥឡូវនេះបងប្អូនអារម្មណ៍លោកអ្នកមកទស្សនាការអនុវត្តផ្ទាល់រវាងឆ្នាំងធម្មតានិងឆ្នាំង Montcross របស់យើងផ្ទាល់តែម្ដងចា៎ឥឡូវនេះខ្ញុំនឹងដាក់ឈីសចូលជាមួយនឹងឆ្នាំងធម្មតាចង់ដឹងថាឈីសដាក់ចូលនៅក្នុងឆ្នាំងធម្មតាតើមានសភាពយ៉ាងណាចា៎សូមស្ដាប់ទៅបាទយើងចាំមើលទាំងអស់គ្នាអហោលោកបរីឃើញទេអូបាទគាត់តែដាក់ចូលតែភ្លាមមានសភាពខ្លោចភ្លាមតែម្ដងហើយអផ្សែងក៏ហុយឡើងទៅលោមនៅពេលដែលយើងកោទៅគឺអត់ចង់ដោយមកគឺសភាពជាប់ស្អិតពេញទៅនឹងបាទគឺពិបាកពិបាកក្នុងការដោះលាងទី1បាទហើយចំណែកផ្នែកដែលខ្លោចនេះនៅពេលដែលយើងញ៉ាំចូលទៅក្នុងខ្លួនបាទធ្វើឲ្យកើតជាជំងឺមហារីកទៀតផងបាទចា៎ឥឡូវនេះនេះខ្ញុំនឹងបង្ហាញជូនជាមួយនឹងឆ្នាំងមុនក្រុមរបស់យើងវិញតើចង់ដឹងថាភាពខុសគ្នារវាងឆ្នាំងធម្មតានិងមុនក្រុមរបស់យើងនោះយ៉ាងណានោះបាទសូមជួយទស្សនាទាំងអស់គ្នាអូលោកបរីឃើញទេចាគឺឆ្នាំមកក្រុមរបស់យើងពិតជាមានសារៈប្រយោជន៍មែនតែនសំបីតាផ្សាយនេះគឺហុយមកតិចតិចខាងសោះតិចបំផុតបាទតិចបំផុតហើយនៅពេលដែលយើងកោទៅបាទគឺឃើញថាมันមានជាប់សំបីតាបន្តិចអូហូបាទនេះគឺជាចំណុចពិសេសរបស់ Montcross ដែលខ្ញុំបាទនឹងលើកយកមកជម្រាបជូនលោកអ្នកបាទចាមិនត្រឹមតែប៉ុណ្ណោះទេក្នុងពេលយ៉ាងខ្លីយើងអាចចម្អិនមុខម្ហូបបានយ៉ាងច្រើនមកឥឡូវនេះនេះខ្ញុំដួសនៅអាឈីចេញនេះខ្ញុំនឹងអាចៀនពងទាជាបន្តទៀតបាទនៅពេលដែលយើងដួសចេញមកគឺយើងគ្រាន់តែយកកណ្ដាស់បាទកណ្ដាស់ស្អាតមួយយកមកជូតពេលដែលយើងជូតហើយគឺបាទចាគឺស្អាតព្រោះថាមិនបាច់លាងទឹកគឺស្អាតតែម្ដងបាទចាអូខេឥឡូវនេះខ្ញុំនឹងបង្ហាញជូនជាមួយនឹងការចម្អិនពងទាវិញម្ដងបាទចាទេលោកវរីបាទឥឡូវនេះគឺថាពងទារបស់យើងចាប់ដើមចិតឆ្អិនហើយឥឡូវនេះយើងធ្វើការកលែងវាដើម្បីវាសອບសອບកលែងទៅចាលោកស្រីកញ្ញាឆ្នាំងមួយនេះយើងអាចចម្អិនមុខម្ហូបបានយ៉ាងច្រើនមុខមិនថាចៀនមិនថាស្ងោរមិនថាខទេយើងអាចដាំបាយបានទៀតផងចា៎បើសិនជាយើងយកពងទានេះយកទៅចៀនជាមួយនឹងឆ្នាំងធម្មតាជឿជាក់ថាប្រកបជាជាប់ស្អិតហ្មងចា៎បាទគឺមិនងាយស្រួលក្នុងការយើងដួសចេញមកវិញទេបាទប៉ុន្តែអូបាទជាមួយនឹង Montcross របស់យើងគឺឃើញថាมันមានការជាប់ស្អិតសូម្បីតែបន្តិចបាទគឺយើងអាចដួសមកចេញមកទាំងផ្ទាំងតែម្ដងបាទពិតជាអស្ចារ្យមែនទែននេះគឺជាសមត្ថភាពពិសេសរបស់ Montcross បាទចាគាត់ឥឡូវនេះខ្ញុំដូចពង្គាចេញចាហើយនេះខ្ញុំនឹងបន្តការពិសោធន៍ចាជាមួយនឹងទឹកតេងប៉ោះទីបន្តទៀតចាបាទទស្សនិកជនឥឡូវនេះយើងធ្វើការពិសោធន៍ជាមួយនឹងទឹកពេញប៉ោះវិញម្ដងចង់ដឹងថានៅពេលដែលយើងចាក់ចូលទៅក្នុងឆ្នាំង Montcross របស់យើងគឺវាមានសភាពជាប់ស្អិតឬមួយក៏អត់បាទពិតជាពិសេសមែនទែនគឺឃើញថាมันមានការជាប់ស្អិតទៅវិញទៅមកតែបន្តិចបាទអឺល្អមែនទែនបើមិនជាយើងចាក់ចូលទៅក្នុងឆ្នាំងធម្មតាធានាថានឹងជាប់ស្អិតដល់បាតតែម្ដងបាទមិនចឹងទេចាពិតប្រាកដណាស់ចាសូម្បីតែនេះខ្ញុំកោវាយ៉ាងម៉េចក៏ដោយគឺក៏វាអត់ជាប់ដែរអត់ជាប់ទេបាទជាធម្មតានៅពេលដែលយើងចាក់ទឹកពេញប៉ោះចូលទៅក្នុងឆ្នាំងធម្មតាធានាថាជាប់ស្អិតជាប់ស្អិតគឺពិបាកនឹងដោះពិបាកនឹងលាងណាហើយបើយើងចង់ដួសចេញមកក៏ពិបាកដែរចាឥឡូវបាទទស្សនិកជនឥឡូវនេះបាយរបស់យើងត្រូវបានដាំរួចរាល់ហើយបាទក្នុងនៅខាងមុខខ្ញុំបាននេះគឺមាន2ប្រភេទទី1គឺជាឆ្នាំងធម្មតាបាទហើយសម្រាប់នៅទីនេះវិញគឺជាឆ្នាំង Montcross របស់យើងចង់ដឹងថាភាពខុសគ្នារវាងឆ្នាំងទាំងពីរនេះបាទយ៉ាងណានោះសូមអញ្ជើញទស្សនាបងប្អូនចាសូមជម្រាបសួរបាទឥឡូវនេះខ្ញុំបាទសូមអនុញ្ញាតចាក់បាយចេញមកចាបាទចង់ដឹងថាតើមានជាប់ស្អិតឬមួយក៏អត់បាទ1 2 3ក
ឃើញថាជាប់ស្បាត់តែម្ដងបាទគឺស្ថានភាពបាយនៅពេលនេះគឺខ្លោចបាទខ្លោចជាប់មួយឆ្នាំតែម្ដងតែយើងមើលទៅគឺមិនអាចញ៉ាំកើតទេបាទសំបីតែនេះខ្ញុំយកស្លាប់ពីកោះក៏អត់ចេញដែរចា៎ឥឡូវនេះយើងក៏លេខមកមើលបាទឆ្នាំដាំបាយ Mon Cross របស់យើងវិញម្ដងថាតើភាពខុសគ្នារវាង Mon Cross និងឆ្នាំធម្មតាវាយ៉ាងណាបាទសូមជឿទស្សនាឥឡូវនេះខ្ញុំបាទសូមអនុញ្ញាតចា៎ចាក់ចេញតែម្ដងបាទ1 2 3ចាក់ចេញទស្សនាទាំងអស់គ្នាអូបាត់ជាពិសេសមែនតើលោកបារីបាទឃើញថាគ្មានជាប់សំបីតាមមកក្របបាទវាមានសភាពស្អាតដូចយើងទៅម្លៀងឆ្នាំងហើយថ្មីថ្មីអញ្ចឹងចាបាទប្រកាសមែនតើអត់ចាមែនតើបាទមកដល់ជាស្រីមេផ្ទះក៏សូមជ្រើសរើសយកមុនក្របបាត់ជាបាត់ជាកូនងបាទចាសទស្សនិកជននីតិមិត្តីបន្ទាប់ពីបានទស្សនាជាមួយនឹងការពិសោធន៍ជាមួយនឹងការដាំបាយតើចង់ដឹងថាការដាក់ចំហុយមន់តើផុយរហ័សយ៉ាងណានោះចាសសូមជើញទស្សនាឲ្យតទៅចាសសូមជើញបាទលេងខ្ញុំបើកគម្របតែម្ដងអូលោកបារីគ្រាន់តែបើកគម្របមកគឺឈ្ងុយស្ទើរតែដូចថាទ្រាំមិនបានណាលោកបារីបាទគួរតែឃ្លានផងនេះចាសគួរតែឃ្លានផងបាទសូមជើញទស្សនិកជនមកពិនិត្យមើលបាទសាច់មន់ដែលយើងកំពុងតែចំហុយបាទថាតើមានស្ថានភាពផុយយ៉ាងណាក៏ដូចជារសជាតិយ៉ាងណាបាទសូមជើញអូឡូមារីមួនផុយមែនតើផុយល្អមែនតើតែពេលខ្លីទេប៉ុន្តែមួនរបស់យើងគឺប្រៀបបានដូចជាប្រើរយៈពេលម៉ោងយូរបាទចាជាការពិតទៅគឺយើងប្រើរយៈពេលខ្លីបាទមើលទៅឃើញថាផុយល្អបាទសន្សំចាយពេលវេលាហើយមើលទៅរសជាតិប្រកបជាឆ្ងាញ់ពេលដងបាទជាមួយនឹងបាទឆ្ងាញ់ពីព្រោះនេះខ្ញុំគ្រាន់តែស្រង់ខ្លាំងអូយកោពោះខ្លាំងណាស់មកដល់ទៅសិនឈ្ងុយមែនតើចាបាទចាប៉ិតប្រកាសណាចំពោះមុខមងដែរជាស្ត្រីវិទ្យាចាសូមជឿនៅឈុតមុនក្រុងមួយឈុតនេះចាប៉ិតជាក្រុមគ្រួសាររបស់លោកស្រីកញ្ញាប៉ិតជាមានសក្តីសុខចាមិនបាច់ចាំទៅដំណើរទៅញ៉ាំអីនៅខាងក្រៅទេពីព្រោះថាអាហារដែលយើងចម្អិននៅក្នុងផ្ទះខ្លួនឯងគឺមានទាំងអនាម័យមានទាំងរសជាតិគឺមានសពគ្រប់បែបយ៉ាងទាំងអស់បាទជាពិសេសជានេះទៅទៀតនោះគឺមិនប៉ះពាល់ទៅដល់សុខភាពរបស់លោកអ្នកផងដែរចាសទស្សនិកជនអ្នកកំពុងតាមទស្សនានៅក្នុងកម្មវិធី Hana TV Home Shopping ចាសបានទស្សនារួចមកហើយនៅវគ្គមុនចាសហើយឥឡូវនេះខ្ញុំនឹងពីអ្នកសូមបង្ហាញជូននៅឈុតខ្នាតតូចវិញម្ដងចាសដែលឈុតខ្នាតតូចនេះគឺយើងអាចធ្វើបានដូចជាបបោចាសដែលសម្រាប់កូនក្មេងឬក៏សម្រាប់គ្រួសារដែលមានសមាជិកត្រឹមតែ2នាក់ចាសនេះខ្ញុំបានបបោឆ្អិនហើយចាសដូច្នេះខ្ញុំសូមមកដូចជូនបាទសូមជម្រាបបន្ថែមផងដែរថាទំហំខ្នាតតូចនេះគឺមានទំហំ18សង់ទីម៉ែត្រដែលមានដងកាន់ងាយស្រួលក្នុងការប្រើប្រាស់មែនទែនសម្រាប់ថាប្រយោជន៍នោះវិញគឺมันធ្វើឲ្យជាប់ស្អិតដូចគ្នាចាមិនទាន់តែប៉ុណ្ណោះទេគឺស្រូបកម្ដៅបានលឿនអញ្ចឹងហើយធ្វើឲ្យបបោដែលយើងបបោនោះគឺឆាប់ឆ្អិនចាទស្សនជនឥឡូវនេះខ្ញុំបានអនុជួលរួចហើយបាទអរគុណឥឡូវនេះយើងនាំទស្សនជនមកទស្សនានៅការចំអិនបាទចំហុយបាទតាមវិញបាទចំហុយក្តាមវិញម្ដងគឺប្រភេទគ្រឿងសមុទ្របាទគឺយើងបាទព្រោះថាក្តាមនេះគឺមានទំហំធំជាងត្រូវការពង្រីកវាឲ្យវារៀងធំតិចតើដើម្បីងាយស្រួលក្នុងការចំហុយបាទឃើញថាឈ្ងុយចាដូច្នេះបងមកដល់ជាស្ត្រីមន្ទះអស់កម្មល់ទេថាយើងជុំទៅពីអ្នកសូមណែនាំជាមួយនឹងផលិតផលថ្មីដែលនាំចូលពីប្រទេសកូរ៉េចាពីក្រុមហ៊ុន Hana TV Home Shopping នោះគឺជាផលិតផលឈុតផ្ទះបាយម៉ាក់ Mon Cross ចាសទស្សនិកជនបានទស្សនារួចមកហើយជាមួយនឹងឈុតផ្ទះបាយរបស់មនក្រោះចាឥឡូវនេះយើងខ្ញុំសូមបង្ហាញជូនជាមួយនឹងអាផ្ទះជានរបស់មនក្រោះវិញម្ដងចាតើមានអសារៈប្រយោជន៍អ្វីខ្លះចាសូមអញ្ជើញទស្សនាជាមួយយើងខ្ញុំទាំងពីរនាក់ចាឥឡូវនេះខ្ញុំបានបើកភ្លើងឲ្យក្តៅហើយចាបន្ទាប់មកគឺយើងមិនបាច់ចាំប្រើខ្លាញ់ទេចាជាត្រីតែម្ដងចាពីព្រោះថាអាផ្ទះនេះគឺមានភាពល្អចាគឺមានការជាប់ស្អិតប្រឡាក់អីទៀតទៅបងយាយពីអត្ថប្រយោជន៍គឺមិនខុសពីសំប្រាក់ផ្ទះបាយផ្សេងទៀតនោះទេចាឥឡូវនេះឃើញថាផ្ទះក្តៅហើយនេះខ្ញុំសូមដាក់ត្រីចូលហើយចាហើយឥឡូវនេះយើងខ្ញុំបានជៀនរួចហើយចាជាមួយត្រីជៀនយ៉ាងឈ្ងុយឆ្ងាញ់ចាឃើញថាចំពោះផ្ទះមួយនេះចាមិនខុសពីឆ្នាំងចាពីមុនទេចាគឺមានសេរ៉ាមិចដែលធ្វើឲ្យជាប់ផ្ទះចាគ្រាន់តែយើងយកក្រដាសចាមកជូតពីលើប៉ុណ្ណេះចាគឺថាស្អាតដូចយើងមិនទាន់ប្រើអញ្ចឹងចាបាទរកពេលដែលលោកអ្នកជឿដែលផលិតផលជាឈុតរបស់ Mon Cross បាទគឺឈុតផ្ទះបាយលោកអ្នកនឹងទទួលបាននៅឆ្នាំងដែលមានទំហំ24សង់ទីម៉ែត្រជម្រៅជ្រៅចំនួន1
ឆ្នាំងដែលមានទំហំ24សង់ទីម៉ែត្រជម្រៅរាក់ចំនួន1ព្រមទាំងឆ្នាំងដែលមានទំហំតូចត្រឹមតែ18សង់ទីម៉ែត្រដែលមានដៃវែងបាទងាយស្រួលក្នុងការកាន់នេះចំនួន1ផងដែរបាទហើយនៅខាងមុខនេះបាទលោកអ្នកនឹងទទួលបាននៅឧបករណ៍សម្រាប់ចំហុយបាទចំហុយបានសពគ្រប់បែបយ៉ាងបាទចំនួន1បាទជាពិសេសជាងនេះទៅទៀតនោះលោកអ្នកនឹងទទួលបាននៅផ្ទះមួយភ្លាមៗផងដែរអូហូចាប៉ិតជាពិសេសមែនប៉ុន្តែមិនត្រឹមតែប៉ុណ្ណោះទេចាកាន់តែអស្ចារ្យជាងនេះទៅទៀតនោះឈុតផ្ទះបាយមុនក្រុមរបស់យើងគឺមាន2ពណ៌គឺពណ៌ទឹកក្រូចនិងពណ៌ទឹកសមុទ្រចាងាយស្រួលមែនទែនសម្រាប់បងបងដែលជាស្ត្រីមានផ្ទះឬតាមតម្រូវការបាទនៅចាំមើលទៀតសូមអញ្ជើញតាក់ទងមកឥឡូវនេះជាមួយនឹង Hana TV Home Shopping លោកអ្នកនឹងទទួលបាននៅផលិតផលផ្ទះបាយយ៉ាងស្រស់ស្អាតដែលមានគុណភាពពិសេសអស្ចារ្យបំផុតចាសសូមតំណែងលេខទូរស័ព្ទ023 88 44 22សេវាកម្មដឹកជញ្ជូនដល់គេហដ្ឋានដោយឥតគិតថ្លៃគណៈពីរដែរពីកម្មវិធី Hana TV Home Shopping ក៏ឈានចូលមកដល់ទីបញ្ចប់ខ្ញុំបាទប៊េរីនេះខ្ញុំអលីសាសូមអរគុណសូមជម្រាបលា Hana TV Home Shopping ធ្វើឲ្យជីវិតលោកអ្នកកាន់តែទាន់សម័យផលិតផលឆ្នាំងការពារជាប់ស្អិតម៉ាក់ Mongros ជាមួយនឹងគុណភាពល្អលើគេត្រូវបានផលិតឡើងដោយជាតិអាលូមីញ៉ូមនឹងថ្មចាក់ពុម្ពរួមតែមួយយ៉ាងទំនើបនិងត្រូវបានភ្ជាប់ជាមួយនឹងទ្រនាប់សេរ៉ាមិកការពារមិនឲ្យជាប់ស្អិតឬខ្លោចដល់អស់ចាជួយរក្សាកម្ដៅម្ហូបបានយូរម្ហូបឆាប់ឆ្អិននិងរក្សាសុវត្ថិភាពពេលដែលកំពុងប្រើប្រាស់មួយឈុតរួមមានឆ្នាំងទំហំ24សង់ទីម៉ែត្រដែលមានជម្រៅជ្រៅ1ឆ្នាំងទំហំ24សង់ទីម៉ែត្ររាក់1ឆ្នាំងទំហំ18សង់ទីម៉ែត្រនិងមានដៃកាន់វែង1និងប្រដាប់ចំហុយបន្លែឬម្ហូប1ជាពិសេសនឹងថែមជូនផ្ទះមួយដែលឥតគិតថ្លៃតម្លៃត្រឹមតែ $95តែប៉ុណ្ណោះ